បើសិនជាយើងធ្វើល្អខុសមនុស្សគឺអត់បានល្អត្រឡប់មកវិញទេឬក៏អត់កើតនៅផលល្អទេប៉ុន្តែអាចនឹងកើតនៅផលអាក្រក់វិញធ្វើល្អខុសមនុស្សអាចនឹងមានទោសអាចនឹងមានកំហុសអាចនឹងត្រូវបានគេសង្ស័យអាចនឹងត្រូវបានគេខឹងអាចត្រូវបានគេស្អប់អាចធ្វើឲ្យខ្លួនបាត់បង់តម្លៃអាចនឹងធ្វើឲ្យខ្លួននឹងអស់កិត្តិយសអាចនឹងធ្វើឲ្យខ្លួនអត់មានសេចក្តីថ្លៃថ្នូរឬអស់សេចក្តីថ្លៃថ្នូរអាចនឹងត្រូវបានគេចោទថាល្ងង់ អាចនឹងនាំមកនៅសេចក្តីអន្តរាយឬក៏ដល់នៅសេចក្តីអន្តរាយការធ្វើល្អដោយមានចេតនាល្អដោយមានស្មារតីល្អដោយមានការព្យាយាមត្រឹមត្រូវហើយនោះយើងក៏ត្រូវតែជ្រើសរើសកិច្ចការឬក៏ជ្រើសរើសមនុស្សល្អសម្រាប់ធ្វើល្អផងដែរធ្វើល្អត្រូវមនុស្សទើបកើតទៅជាគុណប្រយោជន៍ធ្វើល្អខុសមនុស្សគឺអាចកើតទៅជាគុណវិបត្តិទៅវិញ